អានេះមិនមែនសំដែងទេអូនអានេះយើងនិយាយអ្នកថាគ្រូសាស្ត្រយើងធម្មតាគុំគុំនេះមើលគុំតាំងប្រើតង់ខ្ញុំនិយាយមកអូនេះឡើយដល់វេតាខ្មៅនងពាក់វេតានឹងវិញមើលណែអូយដុកដុកទ័រដុកទ័រសាស្ត្រាត្រាសំណើចសើចសប្បាយនាងចុងសប្តាហ៍ជាមួយក្រុមកំប្លែងចៅលោកតាពីណៃគូលឺប្រូដាក់សិនសប្តាហ៍នេះក្រុមកំប្លែងចៅលោកតានឹងមានឈុតឆាកថ្មីថ្មីសម្រាប់ពុកម៉ែបងប្អូនទស្សនាកំសាន្តសើចសប្បាយយកតែស្អីមិនចាំចែកផងសម្បត្តិគ្នាមកនិយាយឲ្យតាងាត់បាត់ឯតាអូយងគុតម៉ែអញណាពុកម៉ែងាត់ទៅមូលអស់ងាត់អស់ខ្លាប់ហើយចាំឃើញឯងថាចាប់គូត្រង់សម្បត្តិនេះឲ្យចាំមកធ្វើតាមអូយបានខោគិតរបស់ថានឹងផងបងណាអញអត់ដឹងទេគេជឿជួមពីតារាគេជួតែពុំពេញទៅដោយវោហាសាកំលឹកកំ plain មិនចេះរីងស្ងួតតែពួកគាត់នឹងមកជួបរឿងសំដែងនឹងចៃរំលែកបទពិសោធន៍ឲ្យក្រុមកំ plain ចៅលោកតាមិនសល់មាញ់នឹងបើកឡានតាខែនឹងបងអាសັດបាត់គេតំណហ្នឹងវាពងតាពងទីងទុំនឹងតាមផ្លូវអូវាពងទីងវត្តគ្នាហ្មងហើយវាសាខ្មែរថាដៅដៅឈ្មោះភាសាបរទេសគេហៅថាពាក់គ្នាពាក់អូអាណាគេនិយាយចឹងហេព្រោះភាសាវៀតណាមគេថាកើបកាយកើបកាយហើយភាសាជប៉ុនថាជីកើបារ៉ាគីតាយូសប្តាហ៍នេះជួបជាមួយនីតេលេនិងអ្នកនាងកឹមលីសាសើចសើចសប្បាយទៀតហើយជាមួយភាពក្រមិចក្រមើមនិងវោហារស័ព្ទកំ plok កំ plain របស់តារាគីតាយូសទាំងពីរឌួងពិធីកំ plain ចៅលោកតាសាយយូនទស្សនារីងរាល់ថ្ងៃសៅរ៍វេលាម៉ោង12ដល់ម៉ោង1រសៀលចាក់សាយយូនទស្សនាឡើងវិញរៀងរាល់ថ្ងៃសៅរ៍វេលាម៉ោង9ដល់ម៉ោង10យប់តាមរយៈកញ្ចក់ទូរទស្សន៍អនឡាញ5តែមួយគត់កម្មវិធីនេះនាំមកជូនដោយជាឧត្តមភាពដ៏ល្អឯងនេះយ៉ាងបរិសុទ្ធជីវិតស្រស់ថ្លាជ្រើសរើសពណ៌នាងមក Prim Nobu ដែលស័ក្តិសមនឹងស្បែកមុខរបស់អ្នក Prim Nobu តោះតែសាហបានដឹងចាប់យកភាពរីករាយទាំងអស់គ្នារីករាយជាមួយគ្នាគ្រប់ពេលសារ៉ាបបាត់គ្រុនក្តៅបានយ៉ាងមានប្រសិទ្ធភាពសារ៉ាសម្រាប់ទារកអាយុ3ខែរហូតដល់12ឆ្នាំដកដង្ហើមចូលក្នុងខ្លួនធ្វើឲ្យស្រួលខ្លួនធីសភីរ៉ាំជួយបន្ថយអាការៈផ្តាសាយដោយក្តីស្រឡាញ់ពិតៗពីអ្នកម្ដាយយូនីត្រៃខោទឹកនំកុមារលេខ1នៅកម្ពុជាបាក់កូនយើងមានតែយូនីត្រៃផងវិញពិសាតែជាខមណ្ឌងមួយថ្ងៃមួយកំសត់ខាងខាងបកលពេញមួយថ្ងៃលឹកអិនឆើឡៃដល់វាខ្មែរហើយអញ្ចាសន្តានាទឹកផ្លែឈើស្រស់ឆ្ងាញ់លើគេស្រស់ស្រាយបែបធម្មជាតិដូច្នេះខ្ញុំជ្រើសរើស XO55 តែប៉ុណ្ណោះ